ចាប់ប្រិមត្តរទេសតិកជនជាទីគោរពចាប់ព្រះកេះវត្តបុរាណមួយដុំត្រូវបានម្ចាស់លោកអិតយកមកប្រគល់ឲ្យសារមន្ទីរនៅក្នុងខេត្តបាត់ដំបងមន្ទីរវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងខេត្តបាត់ដំបងបានទទួលវត្ថុបុរាណមួយដុំជាព្រះកេះទេវតាពីសប្បុរសជនដែលជាម្ចាស់លោកអិតខណៈពេលដែលកម្មករនៅក្នុងលោកអិតខាងលើនេះប្រទះឃើញនៅក្នុងគំនរដីដែលកម្មករបានជីកកកាយយកដីដើម្បីយកមកធ្វើអិតកាលពីល្ងាចថ្ងៃទី15ខែឧសភាកន្លងទៅនាំយកវត្ថុបុរាណមួយដុំនេះមកប្រគល់ឲ្យមន្ទីរចាកាលពីចុងសប្តាហ៍ថ្មីៗនេះការប្រគល់នេះគឺត្រូវបានប្រារព្ធធ្វើឡើងនៅឯសារមន្ទីរចាខេត្តបាត់ដំបងកាលពីចុងសប្តាហ៍កន្លងទៅនៅក្រោមវត្តមានរបស់អាដាមចាយឹមសរិទ្ធរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងអាដាមចាច័ន្ទសុផលអភិបាលខេត្តបាត់ដំបងនិងជាម្ចាស់លោកអិតអង្គរដែលស្ថិតនៅក្នុងភូមិចាច្រាបក្រសាំងសង្កាត់ចាវត្តគោនៅក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងបតាមការរៀបរាប់ឲ្យដឹងពីលោកចាឆេងសុភៀងចាដែលអាយុ51ឆ្នាំនិងជាម្ចាស់លោកអិតអង្គរដែលស្ថិតនៅក្នុងភូមិឃុំខាងលើក៏បានឲ្យដឹងថាចារូបព្រះកេះមួយដុំនេះគឺជាវត្ថុបុរាណដែលបានប្រទះឃើញនៅក្នុងគំនងការកកាយដីដែលកម្មករកកាយយកដីដើម្បីយកមកធ្វើអិតក្រៅពីដែលឃើញវត្ថុបុរាណនេះភ្លាមលោកក៏បានតាក់ទងទៅមិត្តភ័ក្តិម្នាក់ដែលមានឈ្មោះថាឡៅចាឡៅប៊ុនម៉េងដែលជាមេបញ្ជាការរងនៃតំបន់ប្រតិបត្តិការសឹករងនៅក្នុងខេត្តបាត់ដំបងរួចហើយក៏បាននាំយកទៅប្រគល់ឲ្យមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តដើម្បីយកមករក្សាទុកនៅក្នុងចាស់សារមន្ទីរខេត្តបាត់ដំបងបាទតាមការអះអាងបញ្ជាក់ពីលោកចាគីសៅភ័ណ្ឌអនុប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តបាត់ដំបងក៏បានឲ្យដឹងថាវត្ថុបុរាណដែលម្ចាស់លោកអិតបានកោះកកាយចាយកមកពីដីអិតចាដែលនៅក្នុងនោះគឺមានការប្រគល់ដាក់ឲ្យសារមន្ទីរពេលនេះគឺជាវត្ថុបុរាណមួយរូបចាដែលជារូបព្រះកេះទេវតាធ្វើអំពីថ្មភក់ដែលមានកម្ពស់23សង់ទីម៉ែត្រទទឹងគឺចំនួន18សង់ទីម៉ែត្រនិងមានទម្ងន់ចាប្រហែលជា 4.5 គីឡូក្រាមអាដាមចាត់សុផលអភិបាលខេត្តបាត់ដំបងក៏បានសម្ដែងនៃការគោរពកោតសរសើរចំពោះកាយវិការនិងទឹកចិត្តរបស់ម្ចាស់ឡដែលបានចាយកវត្ថុបុរាណបែបនេះយកមកប្រគល់និងដើម្បីរក្សាទុកឲ្យបានគង់វង្សដើម្បីជាប្រយោជន៍នៅក្នុងការរួមចំណែកនិងការថែរក្សានៅវប្បធម៌មរតកឲ្យបានគង់វង្សដើម្បីឲ្យកូនចៅជំនាន់ក្រោយបានយល់ដឹងអំពីប្រលឹងនៃអត្តសញ្ញាណជាតិនៅក្នុងឱកាសនេះផងដែរអាដាមចាយឹមសរិទ្ធរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានថ្លែងអំណរអគុណចំពោះអាដាមច័ន្ទសុផលអភិបាលខេត្តដែលបានលះបង់ចាប់ពេលវេលានិងពេលនេះគឺដែលជាការបង្ហាញអំពីការខិតខំប្រឹងប្រែងនិងយកចិត្តទុកដាក់កិត្តគូយ៉ាងខ្លាំងជាមួយនឹងចាគម្រងនៃមន្ត្រីគ្រប់លំដាប់ថ្នាក់និងមូលដ្ឋាននៅក្នុងការទទួលខុសត្រូវខ្ពស់អាដាមរដ្ឋមន្ត្រីចាលេខាធិការចាឃឹមសរិទ្ធក៏បានថ្លែងថានៅក្នុងការអំណរអគុណទៅដល់ម្ចាស់លោកអិតអង្គរដែលបាននាំយកវត្ថុបុរាណដែលជីកប្រទះឃើញយកមកប្រគល់ឲ្យមន្ទីរវប្បធម៌រក្សាទុកដើម្បីជាសារៈមន្ទីរទុកជាសម្បត្តិបេតិកភណ្ឌនឹងការទុកបង្ហាញពីគុណតម្លៃស្នាដៃនិងចេះស្រឡាញ់វប្បធម៌ដែលបានយកមកប្រគល់ទៅដល់មន្ទីរជំនាញរសាទុកជាមួយគ្នានេះផងដែរអាដាមក៏បានប្រគល់នៅថាវិការជូនទៅដល់ម្ចាស់វត្ថុបុរាណនេះចំនួន800,000រៀលផងដែរ